ដែលអ្នកដែលកំពុងតតស៊ូដើម្បីជីវភាពប្រចាំថ្ងៃព្យាយាមស្វែងរកនូវវាយនៃសុភមង្គលរបស់ខ្លួននឹងជាសម្បត្តិជូនទៅជនរួមជាតិបើសិនអ្នកលឺពេលនេះខ្ញុំនៅឃ្លាតែចិត្តខ្ញុំតែនឹងអ្នកជំនាញព្រោះពេលវេលាខ្ញុំមិនអាចបំភ្លេចខ្ញុំតែងតែគិតថាធ្វើបទចម្រៀងនេះផ្ញើទៅមិនដោយចិត្តមិនលំអៀងពីលើវិញដែលខ្ញុំឃើញវិញដែលខ្ញុំធ្លាប់ពីគ្រប់មិនដល់ពីបបពីសោខ្ញុំធ្លាប់គេហៅថាជាក្មេងទំនើងព្រោះខ្ញុំជាមមាញដែលចូលចិត្តភ្លើងឥឡូវជីវិតខ្ញុំមិនដូចមុនទៀតឡើយឃើញសុភមង្គលនៅចិត្តបងកើយពិភពលោកបដូរពីមួយថ្ងៃទៅមួយថ្ងៃមនុស្សគ្រប់រូបចង់សម្រាញ់គ្នាសម័យនេះទៅជនជាតិខ្ញុំមិនណែងវិញយ៉ាងណាដែរជីវភាពមិនតែហើយនៅស្រុកខ្មែរជាពិសេសបងប្អូននៅចុងកាលោកស៊ីចំពាក់មេចងកាលុយខំរកបានត្រឹមតែសងកាមិនដឹងថាបន្ទាប់តើត្រូវធ្វើយ៉ាងណាហើយស្រីកាត់ដេកគ្នាធ្វើការហត់ចិញ្ចឹមគ្រួសារដែលនៅវិជ្ជាវត្តដឹងថាពិបាកតស៊ូនៅអំណត់ប្រាំងខែទឹកវិក្រត់បើជាអត់កំសត់បេងដងអង្រួនបំណុលនៃជីវិតនេះស្ថិតដូចកមួនតើពេលណាទើបយើងរួចខ្លួនមិនចង់ឃើញខ្មែរធ្វើខ្ញុំចឹងនឹងយួនឃើញសង្គមវាយ៉ាងនេះអ្នកតូចត្រូវគេជន់ដល់អ្នកធំដល់តែជីសពួកនេះទុកសៅមួយកំណូអ្នកមានតែមកក្តាប់ពីអ្នកក្រមួយនគរឲ្យកប់ប្រាជ្ញាប្រហែលថ្ងៃមួយខ្ញុំនឹងបានសេរសាដោយសារតែសម្ដីខ្ញុំមិនធម្មតាប៉ុន្តែថាខ្ញុំមិនអាចឈប់ចលនាទៀងជួងគ្មានអ្នកណាអាចទប់បើសិនអ្នកទើសចាក់ភ្នែកខ្ញុំមកខ្វាក់ដើម្បីកុំឲ្យខ្ញុំឃើញអំពើអបលៈនៅទីនេះស្មានថាបានក្តីសុខតែនៅក្នុងចិត្តខ្ញុំវិញមិនសិនអបបែរមើលទៅមានទៅភូមិខ្ញុំតោមិននឹងដូចអ្នកបាត់ដីដែលខំទាយកមកវិញត្រូវរឹបអូសដោយអំពើហិង្សាជនរួមគ្រោះគឺគ្មានសិនតវ៉ាមនុស្សទៅចរិនគ្មានមនុស្សចេតនាបំផ្លាញដោយចេតនាចាត់ទុកអ្នកក្រវណ្ណថោកជាងអាចឯអ្នកចាញ់គឺជាចៅអ្នកឈ្នះគឺជាស្ដេចជោគវាសនាមិនមែនអ្នកសម្រាប់ថិតលើកុំមិនចោះសំផឹងសេចក្ដីតែមួយខ្វាច់ជួនកាលមានអារម្មណ៍ដូចវង្វេងឬនេះខ្ញុំកំពុងបែកឆ្វេងដែលយកខ្ញុំមកមើលឲ្យព្រះជាម្ចាស់ខ្ញុំធំក្នុងសង្គមវង្វេងប្រវត្តិសាស្ត្រយើងបលយុវវ័យជូនទៅមិនទាំងឡាយអ្វីដែលយើងឃើញចងចាំនៅនឹងចិត្តមុតបិទមេត្រាទុកជាចលនាគំនិតសោភាសិតនេះធម្មតាអ្នកចូលចិត្តចម្រៀងដូចជាញ៉ាំ